សូមគោរពបាទជំរាបសួរបងប្អូនអរគ្នាបាទដំណឹងថ្មីមកទេឲ្យបាទបងប្អូនទំនប់ចិននឹងបើកមកបាទជាបន្ទាន់នៅថ្ងៃនេះបាទហើយនៅថ្ងៃទី14នេះផងដែរគឺបាទឃើញស្រាប់ហើយទំនប់ទឹកបងប្អូនបាទឃើញទំនប់ហៀមែនតើអ្នកទំនប់ទឹកបាទចិនហើយអ្នកនៅវៀតណាមបងប្អូនគឺសัตว์ជ្រូកគេអាឋានបាទមិនដែលមកតាមសម្រាមតាមសំណាត់អីចឹងឲ្យដើមឈើលំបាទទ្រព្យសម្បត្តិរដ្ឋរបស់ឯកជនបាទក្បីអីដែលទិញទៅពីខ្មែរយើងច្រើនណានេះជ្រូកអីត្រូវលិចទាំងអស់តែម្ដងបាទនេះឃើញថាសាហាវមែនតើបងប្អូនកាលណាតែផ្ទៃដីប្រទេសវៀតណាមលិចខ្លាំងអញ្ចឹងណាគឺវាអាចដីវានឹងបាក់ស្រុតហើយដីអត់អាចរឹងមាំទេអញ្ចឹងប្រទេសហ្នឹងគឺជួបគ្រោះមហន្តរាយបាទធ្ងន់ធ្ងរមែនតើបងប្អូនឃើញស្រាប់ហើយឃើញថាទឹកបាទទឹកហូរមែនតើមិនមែនជាឡើងធម្មតាទេបងប្អូនឃើញក្បីទង្វងដែលគេទិញយកទៅស្តុកទុកនៅកសិដ្ឋានធំនៅវៀតណាមគឺបាក់លិចអញ្ចឹងតែម្ដងបងប្អូនហើយមនុស្សគឺស្លាប់ច្រើនរលអ្នកមើលអាណិតសัตว์មែនតើគោក្របីអីត្រូវដណ្ដែតប៉ើងរប៉ាត់រប៉ាយអញ្ចឹងព្យុះទី13ហ្នឹងនឹងអាចមកដល់ចំហាយបាទចំហាយប៉ះពាល់មកដល់ប្រទេសកម្ពុជាបើយើងដូចគ្នាវាអាចនឹងមានភ្លៀងបាទភ្នែកងងឹតរហូតអត់មានពន្លឺថ្ងៃអីគ្រប់គ្រាន់ទេបងប្អូនហើយអ្នកឃើញមនុស្សហ្នឹងតែតាមសំណាត់ឈើណាត់អីពេលខ្លះមើលអត់សងដឹងថាមនុស្សផងនេះគេចាប់ទាញអូសជួយមកអញ្ចឹងស្លាប់ជាច្រើនរយអ្នកហើយបងប្អូនមើលផ្ទះសម្បែងណាប្រៀបដូចជានៅកណ្ដាលទឹកកណ្ដាលទន្លេអញ្ចឹងបើសិនជាឡើងទឹកច្រើននឹងអញ្ចឹងអត់អីទេប៉ុន្តែនៅតំបន់ខ្លះវាជាកន្លែងទឹកហូរទឹកបាទទឹកហូរទឹកបុកអីចឹងគឺគ្រោះថ្នាក់មែនហើយមានអ្នកខ្លាំងឆ្លៀតការនៅអាខែវិសាហ្នឹងទៀតខែ9អីចឹងហើយកូនកំមុំឃើញត្រូវលិចរោងការនាំគ្នារើចេញភ្លាមហើយនេះបងប្អូនគួរឲ្យសាហាវមែនតែនបាទភូមិនីមួយគឺត្រូវកាត់ផ្ដាច់អញ្ចឹងតែម្ដងនៅឯប្រទេសវៀតណាមបន្ទាប់ពីរងអត្តពលហើយនេះកន្លែងគេបើកលក់គ្រឿងបាទសំណង់គ្រឿងបាទកសិដ្ឋានអីចឹងណាដូចជាខ្សែភ្លើងអីលិចអស់ហើយនេះបងប្អូនទំនប់នៅឯចិនណាគេនឹងបើកចុះមកនេះគឺនៅពេលដែលអត់បើកគឺវាអាចនឹងហៀឡើងពេញទំនប់បើសិនជាមិនបាក់អញ្ចឹងទឹកឆ្នាំនេះគឺធំមែនតែបងប្អូនសូមប្រុងប្រយ័ត្នឆ្នាំហ្នឹងនៅខែ9ហ្នឹងនៅប្រទេសកម្ពុជាយើងបើសិនជាចិនបើកឡាវបើកវៀតណាមក៏លិចអញ្ចឹងនៅយើងហ្នឹងគឺវាអាចចាល់មកដែរបងប្អូនអញ្ចឹងទឹកវាអាចហក់ឡើងអញ្ចឹងដូចខ្ញុំធ្វើវីដេអូប្រាប់មុនអញ្ចឹងដូចខ្ញុំប្រាប់បើមានបាស័តពាហនៈអីចឹងយើងមានកន្លែងណាខ្ពស់អីយើងជិះចេញឲ្យទៅមិនបាច់ចាំទឹកមកចាំយើងរត់ទេដូចអញ្ចឹងតែមកភ្លាមគឺរយៈពេល4-5នាទីហ្នឹងវាមកដល់ភ្លាមបាក់គ្រប់ចុះមកគឺយើងមិនអាចទប់បានទេដូចទឹកអូរទឹកអីវាបែករំលាយចាល់មកអញ្ចឹងគឺវាលិចភ្លាមហ្មងនៅពេលដែលយើងទុកគោក្របីនៅចិត្តមាត់អូរនៅឯស្រែចោលអីចង្កាលភ្លៀងខ្លាំងយប់អញ្ចឹងណាព្រលឹមឡើងយើងទៅមើលគឺអត់ទាន់ទេបងប្អូនគឺគ្រោះថ្នាក់មែនតើហើយនេះបងប្អូនមើលពេលដែលទំនប់បើកមកមួយគឺអត់អាចរស់ទេមនុស្សដូចផ្ទះសម្បែងអីទៅខ្ទេចខ្ទីហើយបងប្អូនខ្លះគាត់នៅបាទរាប់ឆ្នាំបាទ30-40ឆ្នាំ50ឆ្នាំគឺគាត់អត់ចង់ចេញពីទីលំនៅរបស់គាត់ទេបាទគាត់នៅសុខចិត្តនេះដល់ថ្នាក់បាក់លិចសង្ឃថាដាច់ស្ពានហើយបាននាំគ្នាជាលះរត់ចេញមកសឹងអត់ទាន់ហើយអ្នកខ្លះក៏ចេញទាន់អ្នកខ្លះក៏ចេញមិនទាន់ទៅអាចនឹងស្លាប់ណាអញ្ចឹងសូមជម្រាបបងប្អូននៅថ្ងៃទី14ហ្នឹងអាចអូសបន្លាយរយៈពេលដល់ទៅ15-16រយៈពេល2-3ថ្ងៃខាងមុខហ្នឹងគឺបាទទំនប់ទឹកចិនកំពុងតែបើកមកហើយតែចិនបើកវៀតណាមដូចជាឡាវនៅពីក្រោមអីក៏គេអាចទប់ឈ្នះដែរហើយនៅថៃក៏កំពុងតែធ្ងន់ធ្ងរណាស់ដែរបងប្អូនស្លាប់មនុស្សជាច្រើនរយនាក់ហើយដូចតំបន់នៅឈៀងរ៉ាយអីហ្នឹងគឺលិចសាហាវមែនតើមនុស្សស្លាប់បណ្ដាអញ្ចឹងមានន័យថាប្រទេសកម្ពុជាយើងគឺពិតជាបាទអស្ចារ្យដែរប្រទេសគេសង្ឃថាប៉ះពាល់ទាំងអស់ហើយប៉ុន្តែនៅប្រទេសយើងហ្នឹងគឺសុខសាន្តមែនទែនវាចំណុចដែលថាផ្ទៃដីរបស់យើងគឺរាប់ពាន់ឆ្នាំហើយវារឹងមាំសម្បីតែគ្រួញជួយដីស្រែដីអីក៏មានដែរហើយនេះបងប្អូនគេចុះមកជួយមនុស្សដែលមនុស្សប៉ើងនៅតាមខ្សែទឹកមកធ្លាក់ចុះនៅទឹកជ្រោះធម្មតានៅតំបន់ខ្លះវាមានមនុស្សរស់នៅតាមលើអញ្ចឹងនេះដូចថា
ទំនប់ពីលើបាក់ប៉ៅមកមនុស្សក៏ប៉ាំងធ្លាក់ចូលមកអ្នកខ្លះគាត់ក៏អាចថាធ្លាក់ភ្លាមអាចសន្លប់អីនៅអាចជួយបានណាអ្នកជាយាមជួយក៏ជួយដែរនេះបងប្អូនទឹកខ្លាំងមែនតើលិចលងមែនតើនៅចិនវៀតណាមឡាវបាទឃើញថានេះសត្វឆ្កែអីចឹងបាទអត់បាយអត់ទឹកអីហើយស្ពានមួយហ្នឹងគឺថាសង្ឃថាដាច់ពីភូមិមួយទៅភូមិមួយភ្លើងអីអត់មានប្រើប្រាស់ហើយឡានដែលប្រងព្រៀបបងប្អូនអញ្ចឹងសូមប្រុងប្រយ័ត្នបាទសំណូមពរបងប្អូនក្នុងខែ9ហ្នឹងត្រៀមស្បៀងទុកបើសិនជាគាត់នៅតាមដងទន្លេបាទចិត្តមាត់ទឹកមាត់អីចឹងណាទិញទុកទៅដូចជាមីពងទាអីយើងត្រៀមកងអីទុកពេលព្យុះមកបាទភ្លៀងរហូតចឹងវាពិបាកដែរយើងត្រូវតែមានស្បៀងទុកចឹងក្នុងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនជួយ like ជួយ share ខ្ញុំធ្វើវីដេអូថ្មីអាប់ដេតព័ត៌មានជូនបងប្អូនជារហូតបាទសូមអរគុណចាំតាមដានទស្សនាវីដេអូក្រោយទៀតបាទអរគុណបាយបាយ